រឿងភ្លើងឆេះផ្ទះស្រះរបងមុនក្របីបាត់អ្នកខ្លះនិយាយថាគ្មានអ្នកណាដឹងមុនទេថាតើថ្ងៃមុខនឹងមានរឿងអ្វីកើតឡើងហេតុនេះគេមិនចាំបាច់គិតអ្វីឲ្យវែងឆ្ងាយពេកទេឆ្អិនត្រង់ណាដួសស៊ីត្រង់ហ្នឹងកុំឲ្យហួសពេលស្ដាប់ទៅវាហាក់ដូចជាសមហេតុផលយ៉ាងដែរតែបើគិតឲ្យបានវែងឆ្ងាយបន្តិចយើងនឹងឃើញថាអ្នកនោះកំពុងតែគេចវេះពីការពិតព្រោះសូម្បីតែមិនអាចស្មានបានថាតើវាអាចនឹងមានអ្វីកើតឡើងនៅពេលថ្ងៃអនាគតតែក៏មិនមែនបានន័យថារឿងដែលនឹកស្មានមិនដល់វានឹងមិនកើតឡើងនោះទេប្រសិនបើយើងបានត្រៀមទុកជាមុនការពារជាមុនឲ្យបានជាប្រចាំទោះមានរឿងអ្វីកើតឡើងមែននោះក៏យើងមានវិធីទប់ទល់រួចហើយដែរល្អជាជាងដល់ពេលមានបញ្ហាកើតឡើងស្រាប់តែមិនដឹងថាត្រូវធ្វើយ៉ាងម៉េចបើយើងឃើញតែអ្វីនឹងមុខគិតត្រឹមតែបច្ចុប្បន្នមិនបានព្រៀងទុកនាពេលអនាគតលុះថ្ងៃណាមួយមានរឿងកើតឡើងជាយថាហេតុវាអាចនឹងធ្វើឲ្យយើងតក់ច្រកដល់ស្រ័យមិនចេញផ្លូវដែលល្អគឺយើងត្រូវសម្លឹងមើលឲ្យឆ្ងាយបន្តិចសូម្បីតែការធ្វើឲ្យបច្ចុប្បន្នបានល្អប្រសើរវាជារឿងសំខាន់តែយើងក៏ត្រូវចេះគិតពីគម្រោងរយៈពេលវែងសម្រាប់អនាគតផងដែរសារមួយទៅតែសង់ផ្ទះហើយស្រេចតែផ្ទះបាយនៅរៀបចំមិនទាន់បានល្អនៅឡើយទេបំពង់ផ្សែងនៅលើចង្ក្រានដាក់បញ្ឈរត្រង់ពេកចំណែកឯនៅជិតចង្គៀងមានចំបាំងនិងអស់មួយគំនរទៀតផងថ្ងៃមួយគេកំពុងធ្វើពិធីជប់លៀងឡើងផ្ទះមានភ្ញៀវម្នាក់ចូលមកក្នុងផ្ទះបាយហើយធ្លុយមាត់ដាស់តឿនម្ចាស់ផ្ទះថាផ្ទះបាយរបស់អ្នកគួរតែកែសម្រួលវាខ្លះទើបល្អម្ចាស់ផ្ទះសួរទៅវិញវាតោះខុសអីឬភ្ញៀវនោះក៏ប្រាប់ថាបំពង់ផ្សែងដាក់បញ្ឈរត្រង់ពេកអ្នកគួរតែធ្វើបំពង់ផ្សែងឲ្យវាកោងចេញក្រៅបន្តិចហើយចំបើងនឹងអស់ដាក់នៅជាប់នឹងចង្ក្រានយ៉ាងនេះវាអាចនឹងធ្វើឲ្យភ្លើងឆាបឆេះរាលដាលបានតែងាយផងដែរម្ចាស់ផ្ទះស្ដាប់ហើយគាត់គ្រាន់តែញញឹមតែធ្វើមិនដឹងមិនឮពុំបានចាប់អារម្មណ៍អ្វីទាំងអស់មិនយូរប៉ុន្មានក៏ភ្លេចបាត់ទៅបន្តិចក្រោយមកផ្ទះក៏ត្រូវភ្លើងឆេះមែនអ្នកជិតខាងប្រញាប់នាំគ្នាមកជួយពន្លត់ភ្លើងខ្លះចេះទឹកខ្លះបាយដីខ្លះជួយជញ្ជូនអីវ៉ាន់រហូតដល់ភ្លើងរលត់អស់ក្រៅពីអីវ៉ាន់ខ្លះៗក្នុងផ្ទះបាយត្រូវភ្លើងឆេះបន្តិចបន្តួចសំណាងល្អដែលភ្លើងមិនបានឆេះរាលដាលចូលទៅដល់ក្នុងផ្ទះធំបីសម្ដែងនៅការដឹងគុណដល់អ្នកជិតខាងម្ចាស់ផ្ទះក៏បានកាប់គោមួយក្បាលរៀបចំធ្វើម្ហូបអាហារស្រាសាច់ខ្លែមជប់លៀងមួយតុកធំគេបានអញ្ជើញអ្នកដែលត្រូវរលាកភ្លើងអ្នកត្រូវរបួសអអង្គុយត្រង់កៅអីកិត្តិយសឯអ្នកផ្សេងផ្សេងទៀតអង្គុយបន្តបន្តតាមលំដាប់គុណសម្បត្តិឬច្រានរៀងរៀងខ្លួនមានភ្ញៀវតែម្នាក់គត់ដែលមិនត្រូវបានគេអញ្ជើញគឺអ្នកដែលប្រាប់ឲ្យម្ចាស់ផ្ទះកែសម្រួលផ្ទះបាយកាលពីពេលមុននោះឯងនៅពេលដែលអ្នកគ្រប់គ្នាកំពុងតែផឹកស៊ីយ៉ាងសប្បាយរីករាយស្រាប់តែមានបុរសម្នាក់និយាយឡើងថាបើកាលមុនអ្នកឯងស្ដាប់តាមពាក្យណែនាំរបស់អ្នកដែលមានបំណងល្អនោះដូចជាកែសម្រួលបំពង់ផ្សែង
យកចំបើងអោសចាញ់ប្រហែលជាមិនមានអ្វីខូចខាតដូចថ្ងៃនេះទេហើយក៏មិនពិបាកកាប់គោទិញស្រាឲ្យពួកយើងផឹកនំតែខាតអីដែរថ្ងៃនេះអ្នកអញ្ជើញពួកយើងមកសងគុណនៅអំពើល្អចុះហេតុអ្វីបានជាអ្នកភ្លេចនឹកដល់បុរសដែលនាំឲ្យអ្នកលបដាស់តឿនការពីមិនទាន់មានភ្លើងឆេះឬមួយអ្នកយល់ថាអ្នកដែលតឿនឲ្យការពីកុំឲ្យភ្លើងឆេះនោះមិនមានអីល្អមានតែអ្នកជួយពន្លត់ភ្លើងទេឬទៅជាអ្នកល្អខ្ញុំយល់ថាអ្នកគួរតែអញ្ជើញអ្នកដែលបានដាស់តឿននោះឲ្យមកចូលរួមហើយត្រូវឲ្យគេអង្គុយត្រង់កៅអីកិត្តិយសទៅវាសំជាងម្ចាស់ផ្ទះស្ដាប់ហើយយល់ព្រមធ្វើតាមដោយប្រញាប់ប្រញាល់ទៅអញ្ជើញអ្នកមានបំណងល្អឲ្យមកចូលរួមជាមួយព្រមទាំងថ្លែងអំណរគុណរួចហើយក៏ឲ្យអង្គុយត្រង់កន្លែងកិត្តិយសភ្ញៀវទាំងអស់គ្នានាំគ្នាទះដៃអបអរសាទរក្រោយពីនោះមកម្ចាស់ផ្ទះក៏សង់ផ្ទះបាយសាជាថ្មីទៅតាមពាក្យណែនាំរបស់ភ្ញៀវនោះដាក់ឲ្យបំពង់ផ្សែងកោងចេញក្រៅចំបាងនឹងអោសដាក់នៅឲ្យឆ្ងាយពីចង្ក្រានព្រោះពេលវេលានៅឆ្ងាយតទៅទៀតក្នុងជីវិតរស់នៅរបស់យើងសប្តាហ៍ថ្ងៃជួនកាលមើលរំលងទៅលើរឿងខ្លះដែលយើងយល់ថាជារឿងកំប៉ិចកំប៉ុកវាបែរជាធ្វើឲ្យយើងជួបនូវបញ្ហាធំទៅថ្ងៃក្រោយហើយនេះបើមានការដាស់តឿនໄວៗអ្នកគួរយកមកត្រិះរិះពិចារណាបន្តិចសិនមុននឹងសម្រេចចិត្តទាត់វាចោល